មាន update ជាមួយនឹងបាទនៃយើងបាទដូច Linda ដែលបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ដែលគាត់បានប្រាប់ថាគាត់ចូលចិត្តសាក់ចម្លែកទៅក្នុងផ្ទះរបស់គាត់បាទអញ្ចឹងយើងមិនដឹងថាគាត់ហេតុអ្វីបានគាត់ចូលចិត្តបាទនឹងចិញ្ចឹមសត្វរបស់ខ្លួនបាទស្រឡាញ់យ៉ាងដូចនេះបាទអញ្ចឹងយើងរីករាយទស្សនាកំសាន្តស្ដាប់ទាំងអស់គ្នាជាមួយនឹងហេតុផលអំពីអត់ដូចទីណាដែលជាតារាសម្ដែងផងដែរព្រមពេញមើលរយៈពេលចុងក្រោយនេះវត្តមានតារាសម្ដែងស្រីដូចឆ្នាំកញ្ញាដូចទីណាហាដូចជាស្ងប់ស្ងាត់នឹងការងារសិល្បៈព្រោះតែជាប់ដៃគ្រប់គ្រងហាងថ្មីគុយទាវឡាំដួងបាទដែលកំពុងទទួលបានការត្រគាំទ្រខ្លាំងពីសំណាក់អតិថិជនអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះតាំងពីបើកហាងថ្មីតារាស្រីរូបនេះតែងតែបង្ហោះរូបភាពសិលស្នាជាមួយនឹងសាប់ចម្លែកហាក់ដូចជាមិនខ្លាចរូបរាងវាបន្តិចសោះទុយឆ្លាស់ពីតារាស្រីដតីទៀតដែលនិយមស្រឡាញ់សត្វចិញ្ចឹមបែបជុតជូតដូចជាកូនឆ្កែជាដើមជាស្រែងមុននេះតារាស្រីរូបស្រស់ដូចលីណាក៏បានបង្ហើបប្រាប់ពីមូលហេតុខ្លះដែលកញ្ញាស្រឡាញ់សត្វចម្លែកទាំងនោះដោយនាងបានបង្ហោះផ្សាយលើបណ្ដាញសង្គមថាច្រើនសួរខ្ញុំថាហេតុអ្វីស្រឡាញ់សត្វចម្លែកម្ល៉េះខ្ញុំពីមុនពិតជាខ្លាចសត្វទាំងអស់នោះណាស់តែពេលជួបសត្វទាំងអស់នោះទើបដឹងថាវាស្លូតមិនកាចហើយគួរឲ្យស្រឡាញ់មិនដូចមនុស្សហត់នឹងស្គាល់ចរិតតាមមិនតាន់គ្រប់គ្រប់ពេលឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយបាទខាងក្រោមនេះគឺជារូបភាពដែលកញ្ញាបាទដូចលីណាគាត់បានដាក់នៅលើបណ្ដាញសង្គមបាទ Facebook បាទអញ្ចឹងដោយសារតែគាត់បាទស្រឡាញ់សត្វដល់កាចសាហាវបាទពណ៌សម្បុរមិនសូវល្អក៏ពិតមែនតែចរិតរបស់វាគឺស្លូតមិនដូចជាមនុស្សខ្លះគឺឃើញតែចរិតបាទតាមក្រៅបាទខាងក្នុងគឺកចានក្បាស៊ីក្បាស្អិនកតុយគឺស៊ីកតុយបាទនេះគឺជាពាក្យពេចន៍បាទរៀបរាប់មិនដឹងថាកញ្ញាដូចលីណាបានចង់ដាក់អត្តន័យទៅលើបុគ្គលណាម្នាក់ឬក៏ជាមិត្តភក្តិនោះទេបាទអញ្ចឹងនេះគឺជារូបភាពដែលបង្ហាញអំពីដូចលីណាស្រឡាញ់បាទចូលចិត្តសត្វនៅក្នុងហាងរបស់គាត់គឺមិនខ្លាចសូម្បីតែការដាក់នៅលើស្មាឬលើខ្លួនបាទយកមកថើបយកមកអីហ្នឹងគឺគាត់មិនខ្លាចនោះទេបាទបាទចឹងមាននារីខ្លះក៏គាត់បានមានអារម្មណ៍ថាភ័យខ្លាចជាមួយនឹងសត្វបែបនេះខ្លាំងមែនទែនមិនថាប្រុសមិនថាស្រីនោះទេបាទអ្នកខ្លះគឺដាក់ទៅគឺស្រែកចែកបាត់ទៅហើយបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួម Like Subscribe ដើម្បីទទួលបានព័ត៌មានអាប់ដេតអំពីដូចយ៉ាងណានឹងតារារះថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា